ជាមន្តងយ៉ាងម៉ាក់សំរុំជើងប៉ុនមានកីឡាករមកពីប្រទេសឡាវនិងឆាំភឿបឡាវឡានឆាតហើយនេះទៅពីការប្រកួតគុនផ្នែកបេតិកដល់លទ្ធផលជ័យណានោះបន្តទៀតការប្រកួតនេះ